យើងមានកម្មវិធីមួយគឺអនឡាញ trash ball អនឡាញ trash man មួយបាល់អនឡាញបាន1000រៀលហើយចាប់ពី10បាល់ឡើងទៅគឺបងនឹងឲ្យអនឡាញមកគ្រាប់2000 19 20 21 22 23 24 25 26 27 28អូចាប់បាល់31 32ចាប់បាល់ទុំតណោមហ៎ទុំអរិអាយខកឃើញមកគាត់ចំហាយហ្មងយល់សួស្ដីអ្នកនរអ្នកសួស្ដីគោមកកែនវីដេអូថ្មីទាំងអស់គ្នាបាទអញ្ចឹងថ្ងៃហ្នឹងគឺយើងនឹងមកស្វែងរកជើងខ្លាំង trash ballនៅឯវត្តបតុមអញ្ចឹងឯហ្នឹងបើសិនជាមានអ្នកត្រេះបាល់គឺគាត់ត្រេះបានច្រើនពេកណាគឺគាត់ទទួលបានលុយច្រើនពេកហ្នឹងដល់គាត់ត្រេះបានបាល់គឺ1000រៀលត្រេះបាន10បាល់ឡើងលើបានគិតលុយឲ្យអ្នកនរគ្នាហើយពី1ដល់10 1000ពី10ឡើងទៅរហូត2000 2000 2000រហូតត្រេះបាន59000 100បាល់9-10000លើ100បាល់លេងមានលុយឲ្យឯងអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងទៅស្វែងរកជើងខ្លាំងអ្នកនរគ្នាគ្រប់ហើយសុំបាល់មកហត់បើអញ្ចឹងអ្នកនរគ្នាត្រូវការខោជើងខ្លីទៅសមុទ្រជាមួយកដាលលេងអីពាក់ជាមួយនឹងអាវដូចចេះចេះវិស៊ីអីចឹង check out wasi style អ្នកនរគ្នាអាវរបស់ខ្ញុំកំពុងតែពាក់នេះក៏មាននៅក្នុង stock ខោក៏មាននៅក្នុង stock ដែរ check out ឥឡូវនេះ wasi style kodon hello បងបាញ់ប្រកែថែបាល់អត់អូនឯងមានអីគេជំនាញថែបាល់អត់ថែបាល់យកលុយមួយបងមួយថែ1000 10ថែ10000ហ៊ានទេហ៊ានទេតែឲ្យម្នាក់ឯងមកក្រុមហ្នឹងឲ្យម្នាក់ឯងណាគេខ្លាំងយំអ្ហាគេខ្លាំងណាគេខ្លាំងខ្ញុំអូនឯងខ្លាំងងើត្រេះបានមួយបាល់1000 1 2 3 1 2 3អាតោះឆាបណ្ដោយឆាបណ្ដោយទៅធ្វើដឹងមកអញ្ចឹងអរគុណអ្នកនរគ្នាមួយអរគុណអឺអរគុណអូនសុខសប្បាយបាយអូនសុំតណោមហ៎សុំអរិយអាយខកឃើញមកគាត់ចំហាយហ្មងយល់អត់ចំហាយហ្មងអូយឈ្មោះគេអូនឈ្មោះគេយ៉ាដែរអូនអូនឯងខ្លាំងថែបាល់អូនអូនឯង1 2000 10 20000មកអើហើយ2000រហូតតារ៉ារ៉ាថែរ៉ារ៉ាតោះទី1 2 3 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21អូចង់វល់មុខ42000អូនលុយសុទ្ធណាយកលុយហើយលុយអាប់អត់ងាក់នេះវាបោកអញអញស្វាវាអត់សូវចេះវាបោកវាបោកខ្ញុំអ្នកនរគ្នាមិញ42000ណាអាប់លុយមកអានេះមិញខွာខွာតម្រងវាថៃវាសុទ្ធចេះវាសុទ្ធដូចបងឈឿនឈឿនហែងមុនណាគេមកឈឿនជ្រៃបាទអរគុណអូនអរគុណច្រើន Thank you បងប៉ិតប៉ិតបកខ្លាំងមែនខ្លាំងមែនអានេះនេះអានេះសរសើរណាអនុវត្តអនុវត្តណែគេបកែថែបាល់អូនអ្នកអូនឯងថែបានលុយខ្លួនឯងតាអើយចាំចោលនេះវាចង់លាក់សមត្ថភាពទៀតហើយថែលេអាថែលេ1 2 3 1 2 3ខំរំផឹងខំរំផឹងអាអូនឯងថាអូនមិញ10 20 30ឯងមិញអរគុណអូនអរគុណច្រើនអរគុណអរគុណខ្ញុំក៏ធឹងក៏ឃើញអាអូនមួយដូចតំណងមែនតើបាទមើលមកវាទាត់ស្នាមវាបែផ្ទះឆ្វេងផ្ទះស្នាមបាត់យ៉ាទៅមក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 វាអមលៀននេះហ្នឹងអូនសួស្ដីអូនឯងលេងហ្គេមមួយបងអត់ខ្លួនឯងមិញខំត្រេនឯងតម្រង40យុទ្ធកម្ពុជាទេអីយ៉ូហើយថែបានឯងមកខនហ្វតចឹងអូនឯងឈ្មោះគេដារ៉ារ៉ិតឯងចុំឈូបងរត់ដែរដូចបងរត់ដែរអញ្ចឹងឥឡូវហ្នឹងយើងមានកម្មវិធីមួយគឺអនឡាញ trash ball អនឡាញ trash man មួយបាល់អនឡាញ man 1000រៀលហើយចាប់ពី10បាល់ឡើងទៅគឺបងនឹងអនឡាញមកគ្រាប់2000អូខេអូខេបងសង្ឃឹមថាអាចយកបានច្រើនសង្ឃឹម 90% អូចាប់អរចាប់អរតោះតាមមកជាក់ស្ដែង
អូខេ1 2 3 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 48អូ my boy congratulations អូនអូយ48ក្រុមឯងឯងកូនលុយចាលនឯងបានសរុបទាំងអស់គឺ86,000អូអរគុណអូនអរគុណអើយអរេខ្ញុំនិយាយមែនអ្នកខ្ញុំឃើញគាត់មិនគាត់គ្នា trend នេះឯងនេះឯងអញ្ចឹងណាអញ្ចឹងអូអូនល្អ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 អូរៀនឯងរៀនណាឥឡូវរៀននៅភ្នំពេញតែបងឯងមកពីខេត្តណាខ្ញុំនៅតាកែវតាកែវអូតែអូនឯងមកនេះមកហៀបនៅមួយណាគេនៅវត្តមកនៅវត្តអូអញ្ចឹងអូនឯងនៅវត្តទេហើយលើមកលេងបាល់លេងឡើងម្នាក់ឯងអញ្ចឹងទៅទៅនេះថ្ងៃហ្នឹងអត់រៀនក៏ដងរៀនចាន់រស់សុខតែថ្ងៃទៅនេះហាត់លេងអញ្ចឹងទៅងាយៗហាត់រាល់ថ្ងៃហ្មងអូចុះគោមិនណងទៅថ្ងៃអនាគតចង់ធ្វើអីគេចង់ខ្លាចជាកីឡាករបាល់ទាត់បាទអឺអញ្ចឹងស៊ូឡើងអូខេខំប្រឹងហាត់កាយសម្បទានបើវងអីអញ្ចឹងណាអាអូខេអូខេរត់ទៀតអញ្ចឹងមុននេះហ្នឹងរត់ទៀតបាទខ្ញុំជីវិតគេតស៊ូអ្នកអរគ្នាឃើញហ៎នេះអញ្ចឹងឥឡូវបងឲ្យបងឲ្យ100,000ហ្មងណាទុកចោលហើយគុណបងរៀនទុកចាយទុកអីចោលអរគុណអូនសុខសប្បាយខំបងរៀនអរគុណណាអរគុណអរគុណអូខេហាត់ទៀតចោលបងឈប់ក្នុងខាងអូអរគុណអូនចាំម៉ាក់ឯងនៅតាកែវទាំងអស់នៅតាកែវតែដល់ពេលមកនៅគាត់ម្នាក់ឯងអញ្ចឹងម៉ាក់ឲ្យមកដែរក៏មិនអត់អីទេមកក្នុងសំសាក់នៅអញ្ចឹងអត់អីតែនេះគាត់ឲ្យស្នាក់នៅដែរបាទអរអីយ៉ាងខំផងយីណាអរគុណអូនអរគុណសុខសប្បាយបាយបាយអូនអរគុណសុខសប្បាយបាយបាយអូខេអ្នកនរអគ្នាជួបខ្ញុំមួយញោមអីជួបខ្ញុំមួយញោមអស់លុយច្រើនតែចង់ពីចមាត់អូខេអ្នកនរអគ្នាចឹងវីដេអូយើងដល់ទីបញ្ចប់ហើយអរគុណអ្នកនរអគ្នាមែនតើសម្រាប់ការតាមដានតាំងពីដើមរហូតមកដល់ចប់ជួបគ្នាមួយញោមនៅវីដេអូក្រោយទៀតភីសា